បាទសូមគោរពជំរាបសួរប្រិយមិត្តជាទីមេត្រីគាំទ្រដែរឬទេបើថ្ងៃណាមួយព្រះតេជគុណឡុងសុភ័ក្រនិមន្តជាមួយនេនតូចសីហាទៅជួបញោមស្រីបង្កើតរបស់នេនតូចនេះគឺជាសំណេរមួយរបស់ព្រះអង្គឡុងសុភ័ក្រដែលជាព្រះគ្រូចៅអធិការវត្តព្រៃថ្មីដែលព្រះអង្គបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់ព្រះអង្គកាលពីពេលថ្មីនេះបើសិនជាបែបនេះមែនតើប្រិយមិត្តពុកម៉ែបងប្អូនគិតបែបណាបាទអាចបញ្ចេញមតិនៅខាងក្រោមវីដេអូនេះបានដោយតែប្រិយមិត្តពុកម៉ែបងប្អូនបានជ្រាបរួចមកហើយថានេនតូចសីហាគឺមានជនវស្សាតិចត្រូវបានគេដឹងថាមានខ្សែជីវិតដ៏កំសត់ដែលលោកឪពុកគឺជាសន្តិសុខម្នាក់ត្រូវបានប្រពន្ធចុះចេញពីខ្លួនបន្សល់ទុកនេនតូចឲ្យនៅជាមួយខ្លួនប៉ុន្តែដោយសារតែជីវភាពក្រីក្រលំបាកក៏បានផ្ញើនេនតូចឲ្យនៅនឹងវត្តអារាមហើយណាមួយនេនក៏សប្បាយចិត្តនឹងការរស់នៅជាមួយនឹងវត្តដែរហើយរហូតមកដល់ពេលនេះមានញាតិញោមពុទ្ធបរិស័ទជាច្រើនមានការអាណិតស្រឡាញ់ចូលចិត្តនេនតូចដោយសារតែបានដឹងពីប្រវត្តិដ៏កំសត់មួយនេះហើយបានលើកឡើងថាមិនគួរណានេននៅតូចសោះបែរជាមានខ្សែជីវិតអភ័ព្វបែបនេះមិនបានរស់នៅជួបជុំក្រុមគ្រួសារឪពុកម្ដាយបងប្អូនយាយតាខ្វះភាពកក់ក្ដៅខ្វះនៅការស្រឡាញ់ថ្នាក់ថ្នមបីបមពីមនុស្សជាទីស្រឡាញ់តែបែរជាត្រូវរស់នៅចាកឆ្ងាយពីអ្នកទាំងនោះទៅវិញនៅពេលដឹងការពិតដ៏សែនកំសត់បែបនេះធ្វើឲ្យមហាជនមានការតក់ស្លុតរំជួលចិត្តទើរតែទប់ទឹកភ្នែកមិនបានហើយគិតថាតើវាសនារបស់នេនតូចនេះនឹងទៅជាយ៉ាងណានៅថ្ងៃខាងមុខដោយការគិតគូរខ្វល់ខ្វាយពីអនាគតរបស់នេនតូចនេះហើយទើបធ្វើឲ្យមហាជនប្រជាជនខ្មែររួមទាំងថ្នាក់ដឹកនាំប្រទេសផងមានការចូលរួមឧបត្ថម្ភគាំទ្រទៅដល់នេនតូចទាំងសម្ភារៈនិងបច្ច័យដើម្បីទ្រទ្រង់ទៅដល់ការរស់នៅក៏ដូចជាការសិក្សារៀនសូត្ររបស់នេនតូចសីហារហូតមកដល់ពេលនេះកូននេនតូចហាក់មានភាពល្អប្រសើរជាងមុនដោយសារតែមានការមើលថែយ៉ាងយកចិត្តទុកដាក់និងកក់ក្ដៅពីព្រះអង្គគ្រូចៅអធិការវត្តព្រះនាមឡុងសុភ័ក្ររួមទាំងព្រះតេជគុណព្រះសង្ឃគ្រប់ព្រះអង្គនៅក្នុងវត្តនិងញាតិញោមពុទ្ធបរិស័ទជិតឆ្ងាយផងដែរដោយឡែកកាលពីពេលថ្មីកន្លងទៅនេះបងប្អូនមហាជនជាពិសេសញាតិញោមពុទ្ធបរិស័ទនិងអ្នកគាំទ្រនេនតូចសីហាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីព្រះតេជគុណចៅអធិការវត្តបានបង្ហោះសំណេរមួយនៅលើបណ្ដាញសង្គមរបស់ព្រះអង្គដោយព្រះតេជគុណបានសរសេរសំណេរយ៉ាងដូចនេះថាបើថ្ងៃណាមួយអាត្មានាំកូនសីហាទៅលេងញោមស្រីរបស់លោកតើញាតិញោមគិតយ៉ាងម៉េចដែរសូមចម្លើយម្នាក់មួយមកព្រះរាជគុណឡុងសុភ័ក្រក៏បានសរសេរសំណេរបន្ថែមទៀតថាពេលនេះមិនដឹងថាញោមស្រីលោកនៅទីណាទេបន្ទាប់ពីព្រះអង្គបានបង្ហោះសារនេះនៅលើបណ្ដាញសង្គមរួចហើយក៏មានញាតិញោមបានចូលរួមបញ្ចេញមតិយោបល់តាមការយល់ឃើញរៀងៗខ្លួនដោយអ្នកខ្លះបានលើកឡើងថាមិនគួរនាំកូននេនសីហាទៅជួបអ្នកម្ដាយបែបនេះទេដោយសារតែម្ដាយបានចុះចេញពីកូនមិនគិតគូរពីកូនសុខចិត្តទៅរស់នៅសុខស្រួលដោយខ្លួនឯងចំណែកអ្នកខ្លះទៀតបានលើកឡើងថាល្អណាស់គាំទ្រអ្នកមានគុណទោះបីជាគាត់ខុសក៏មិនត្រូវគុំគួនជាមួយអ្នកមានគុណទេបើគ្មានញោមស្រីក៏គ្មានលោកកូនដែរនេះគឺជាមតិពីរផ្ទុយគ្នាដែលមតិមួយគឺគាំទ្រនេនតូចសីហាឲ្យទៅជួបញោមស្រីរីឯមតិមួយទៀតគឺមិនគាំទ្រឲ្យនេនតូចសីហាទៅជួបញោមស្រីនោះទេដោយសារតែញោមស្រីបានចោះចោលនេនតូចតាំងពីនេននៅជាកុមារភាពមកម្លេះបាទសម្រាប់ប្រិយមិត្តអ្នកស្ដាប់យល់ឃើញបែបណាបាទអាចបញ្ចេញមតិនៅខាងក្រោមវីដេអូនេះបាន